បាទសួស្តីបងប្អូនអរគ្នាឥឡូវនេះយើងនឹងបន្តកិច្ចការងារបន្តទៀតតែនៅសេសសល់ពីម្សិលមិញហ្នឹងអញ្ចឹងយើងនឹង follow តាមអ្វីដែលយើងបានរៀបចំអញ្ចឹងយើងរំលឹកត្រួសត្រាសទៅកាលពីម្សិលមិញខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាជាមួយនឹងការ set up ឬក៏ configuration Flutter នៅលើម៉ាស៊ីនរបស់កុំព្យូទ័រយើងហ្នឹងដោយប្រើប្រាស់ Windows 11ហើយជាលទ្ធផលក៏យើងទទួលបានជោគជ័យនៅក្នុងការ config ហើយក៏យើងបានបង្កើតជាមួយនឹង application របស់ Flutter ហើយយើងអាច run អាច preview មើលបានអញ្ចឹងណានេះគឺជាលទ្ធផលដែលយើងបានធ្វើកាលពីម្សិលមិញបាទវាមានដំណើរការប្រក្រតីធម្មតាទេអត់មានបញ្ហាទេអញ្ចឹងបើសិនមកយើង click នៅលើ event លេខបូកនេះលើប៊ូតុងហ្នឹងលេខនេះវាវា count ម្ដងមួយអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹង highlight ទៅលើ Flutter UI បន្តិចមុនពេលដែលយើងចូលទៅដល់ការរៀនជាមួយនឹង Dart Fundamental យើងនឹងរៀនមូលដ្ឋានគ្រឹះរបស់ភាសា Dart បាទមាន syntax មាន data មាន type មាន control flow បាទហើយមានរៀនបន្ទាប់ហ្នឹងតបន្ទាប់ទៀតយើងមាន OOP យើងមាន OOP ជាមួយនឹង inheritance mixin ហើយក៏មានប្រភេទ asynchronous synchronous នេះនៅភាសាបច្ចុប្បន្នហ្នឹងគឺប្រើច្រើនទៅនឹង async await future ហ្នឹងដូចជា async await នៅលើ Node លើអីគឺប្រើពួកហ្នឹងច្រើនវាជា modern ភាសាមួយដែរសូម្បីតែនៅក្នុង Python Python ជាមួយនឹង FastAPI ក៏មាន async await ដែរអញ្ចឹងវាគឺជា modern language មួយដែរឥឡូវនេះខ្ញុំអត់វែងឆ្ងាយទេអត់និយាយពីរឿងផ្សេងណាត្រូវមកលកឡំទេខ្ញុំសូមទៅ highlight ជាមួយនឹង Flutter UI បន្តិចឲ្យអ្នកទាំងអស់គ្នាដឹងពីអឺគោលដៅវាដែលយើងអាចធ្វើបានមានអីខ្លះចឹងណាអញ្ចឹងនៅពេលដែលយើងបង្កើត project មកដំបូងគឺវាវាមានប៉ុណ្ណឹងបងប្អូនមានប៉ុណ្ណឹងណាអញ្ចឹងអឺទាំងអស់ហ្នឹងយើងអាចលុបវាចោលទៅដោយសារវាច្រើនពេកហើយយើងលុបវាចោលអស់ហ្មងទៅទុកតែ main មួយបានហើយតមកទៀតខ្ញុំទៅសេបាទខ្ញុំទៅសេ st st ចេះហើយខ្ញុំយក stateless ទៅតមកខ្ញុំបង្កើត class មួយមានឈ្មោះថាបាទ my app អត់ដូចលើអញ្ចឹងបើសិនបើយើងបង្កើត my app យើង run ចេញជាមួយខ្ញុំ run ឲ្យមើលបើយើងបង្កើតប៉ុណ្ណឹងវាចេញបានតែ placeholder ប៉ុណ្ណេះទេតែករណីដែលយើងដាក់ឧបមាថាយើងចង់ប្រើ scaffold ប្រើ scaffold ចេះវា error បងប្អូនឃើញអត់ដោយសារអីនៅពេលដែលយើងបង្កើតនៅក្នុង main វាត្រូវការធាតុចាំបាច់សំខាន់ជាងគេហ្នឹងគេហៅថា root អឺ root UI របស់វាអញ្ចឹងវាត្រូវការធាតុមួយគឺ material app ឥឡូវខ្ញុំសាក hot reload មើលឃើញវាចេញខ្មៅហើយដោយសារវាអត់មានអីអញ្ចឹង material app នេះវាគឺជាកន្លែងមួយដែលចាំទទួលបញ្ជាពី main main បញ្ជាមកកាន់ my app មក my app នេះគឺជាអ្នកបែងចែកថាឲ្យ on init របស់យើងហ្នឹងវាដំណើរការទៅណាអញ្ចឹងនៅក្នុងនេះខ្ញុំនិយាយពីគោលគោលសិនណាយើងមាន home home នេះគឺជាច្រកទ្វារមួយដែលអនុញ្ញាតឲ្យ execute code របស់យើងហ្នឹងវាដំណើរការទៅកាន់គោលដៅដែលយើងឲ្យវាត្រូវទៅនៅពេលដែល app ចាប់ផ្ដើមអញ្ចឹងអឺ home នេះវាអត់ទាន់មានអីបងប្អូនអញ្ចឹងយើងត្រូវបង្កើតឲ្យវាមានមកឥឡូវឧបមាថាខ្ញុំដាក់ខ្ញុំប្រើ st full ចុះយើងមាន less មួយ full មួយតិចទៀតខ្ញុំយល់អ្នកទាំងអស់គ្នាថាអ្វីទៅជា stateless អ្វីទៅជា stateful អញ្ចឹងបាទឧបមាថាខ្ញុំដាក់ home ចេះមកបាទខ្ញុំដាក់ home UI ចេះទៅអញ្ចឹងកន្លែងនេះយើងអាចហៅវា home UI មកបានហើយឃើញអត់បងបាទយើង hot reload ទៅបាទ hot reload នេះយើងចុច control S ហើយយើងចុច shortcut បើសិនមកយើងចុចលើ tool នឹងចុចអាសញ្ញាពណ៌លឿងនេះមើលម៉ៅខ្ញុំចុចសញ្ញាពណ៌លឿងក្នុងផ្ទះបាញ់ហ្នឹងមកដើម្បី hot reload អញ្ចឹងវាចេញ scaffold សំទោសវាចេញ placeholder placeholder រៀងវាចេញឆ្នោតអញ្ចឹងណាអញ្ចឹងនៅក្នុងហ្នឹងយើងអាចបំពាក់ scaffold របៀបបានហើយពេលយ៉ាងដែលយើងដាក់ scaffold ទៅយើង hot reload ម្ដងទៀតវាចេញផ្ទាំងអញ្ចឹងវាលែងចេញ placeholder អញ្ចឹងវាលែង error ហើយ អញ្ចឹងនៅក្នុង scaffold នេះវាមានធាតុ3 4ដែលយើងត្រូវដឹងហ្នឹងបងប្អូនឥឡូវនេះកង់ទី1ខ្ញុំទៅសេ app bar នេះ app bar នេះពេលខ្ញុំសរសេរប៉ុណ្ណឹងវាចេញអានេះ app bar home page នៅលើអញ្ចឹងនៅក្នុង app bar ហ្នឹងយើងអាច customize វាបានទៀតណាយើងមិនតែប៉ុណ្ណឹងវាមានធាតុច្រើននេះដែលយើងអាចដាក់លើវាបានយើងអាចដាក់មកឥឡូវឧបមាថាយើងចង់ឲ្យអឺអក្សរអក្សរនេះយើងចង់បដូរពណ៌វាយើងអាច customize យកនេះវាស្តៀង HTML ដែរយើងគ្រាន់ដាក់ text style អញ្ចឹងមកមកយើងដាក់ color ចេះចឹងសិនបើយើងចង់បាន color ពណ៌អីគេយើងចង់បាន color ហ្នឹងចង់បានពណ៌ blue ឬក៏ពណ៌ cyan អីចឹងណាបងចុចតម្លាក់មកនេះ color មានមាន S មក color សធំដុតពណ៌ color យកមកហើយយើងក៏អាចលាយ color ហ្នឹងដោយ color ARGB បានដែរអញ្ចឹងទៅមេរៀន UI ខ្ញុំនឹងបញ្យល់ color code និង color name មកបងប្អូនបានដឹងណាបាទហើយបន្តមកទៀតយើងមាន body body នេះអីគេបងប្អូន body នេះនេះបន្ទាប់ពី app bar មកគឺដល់ body មកមក block នេះគឺ body សម្រាប់ display content ណាឥឡូវ app bar នេះខ្ញុំដាក់ background color វាមួយសិនមកដាក់អីសុំទោសដាក់កន្លែងនេះណា background color ខ្ញុំដាក់វាពណ៌បាទខ្ញុំដាក់ពណ៌ amber ចា amber វាពណ៌លឿងហ្នឹងបាទ amber accent ហ្នឹងវាពណ៌លឿងហើយនៅ color នេះខ្ញុំយកវាពណ៌សវិញបាទ body ខ្ញុំបិទចោលសិនណាបាទអញ្ចឹងម្ដុំ app bar នេះយើងដាក់ color ទៅវាចេញកាន់តែច្បាស់បើថាម្ដុំលើហ្នឹងគឺជាផ្នែករបស់ app bar ហើយអញ្ចឹងឥឡូវយើងចាំមើលតា body ពេលហ្នឹងវាអាចមានវិសាលភាពដល់កម្រិតណាអញ្ចឹងណាឥឡូវនេះខ្ញុំដាក់ body មួយខ្ញុំបង្កើត container មួយ container នេះវាគឺជា widget widget មួយដែលផ្ទុកនៅអឺបើយើងនិយាយស្រាប់វាដូចទូកុងតឺន័រមួយអញ្ចឹងណាវាដាក់អីក៏បានដែរនៅក្នុងហ្នឹងណាអញ្ចឹងអឺកាលណាគេនិយាយពី container យើងនឹងសំដៅទៅលើ widget មួយដែលផ្ទុកបានគេហៅថា container មួយផ្ទុកបាន widget មួយអញ្ចឹងក្នុង widget មួយនេះយើងចង់ផ្ទុកវាជាស្អីក៏ផ្ទុកទៅស្រេចយើងទេឥឡូវឧទាហរណ៍ថាខ្ញុំដាក់អឺខ្ញុំ wrap widget center ចេះមកតើមកខ្ញុំក្នុង center នេះវាមានធាតុ widget វាមួយទៀតអញ្ចឹងនៅក្នុង Flutter គេនិយាយពី widget ហ្នឹងមានពីរមានគេហៅមកគេហៅថា widget មួយឬក៏ widget ច្រើនណាបងប្អូនហ្នឹងអង់គ្លេសគេហៅខ្ញុំចង់ភ្លេចនេះឥឡូវខ្ញុំដាក់តិចចេះសិនណាចាំមើលខ្ញុំទៅ search មើលតិចតើពាក្យហ្នឹងបច្ចេកទេសគេហៅថាម៉េចចឹងណាដាក់ថា body បាទពេលខ្ញុំ hot reload មើលឃើញ body display នៅក្នុងនេះក៏ប៉ុន្តែអា container នេះវាពណ៌វាសអញ្ចឹងយើងមើលយើងមើលអត់ដឹងហើយស្មើពណ៌ដើមខ្ញុំអឺមកថាខ្ញុំដាក់ color ពណ៌ red ចុះណ៎បងប្អូនឃើញឃើញពេញអត់អញ្ចឹងកាលណាបើយើងដាក់ red ទៅមក container នេះវាវាពេញណាអញ្ចឹងបើសិនបើយើងដាក់ red ពេញវារៀងចាំងភ្នែកពេកឥឡូវខ្ញុំដាក់ពណ៌ gray ចុះបើដាក់ gray ទៅជាង control S មកវាដូរហើយបងប្អូនហើយហើយតិអក្សរនេះដូចគ្នាយើងចង់ដូរពណ៌ color វាយើងធ្វើមក style វាអញ្ចឹងវាស្តៀងកូដ HTML ហ្នឹងទេហ្នឹងបើសិនមកអ្នកទាំងអស់គ្នាចេះ HTML ហើយមករៀនអាតើតើការធ្វើ UI របស់ Flutter នេះខ្ញុំគាត់ថាចេះដោយងាយហ្មងវាអត់មានអីស្មុគស្មាញណាបាទអញ្ចឹង HTML វាមានស្តៀងចឹងដែរវា concept ដូចគ្នាបាទឥឡូវឧទាហរណ៍ថាខ្ញុំចង់បាន font ទំហំ font វាខ្ញុំចង់បានឲ្យវាធំជាងមុនដាក់20ចឹងមកណាឃើញអត់ដល់សិនបើខ្ញុំដាក់ font វា50យើង control S មកតែវាចេញ50ឃើញអត់បាទអញ្ចឹងអាហ្នឹង body ចុះនៅអីទៀតបាទវាមាននេះ bottom navigation អឺ bottom navigation នេះជីទូទៅបងប្អូនអាសាឃើញអា app ដែលយើងមើលធម្មតាខ្ញុំឲ្យមើលក្នុងអ៊ីនធឺណិតតិចណាអឺខ្ញុំដាក់ Mobile app UI បាទមើលនេះមួយទៅនេះបងប្អូនអឺមួយកណាត់យើងឃើញមើលម៉ៅខ្ញុំចោលឥឡូវមើលអត់ឃើញបាទចាំបើធ្វើ navigation នេះជាទូទៅនេះគេធ្វើ menu bar ខាងក្រោមតែខុសហ្នឹងមិនប្រកាសថាត្រូវតែដាក់ menu bar ទេយើងចង់ដាក់អីដាក់ទៅស្រេចយើងទេឥឡូវហ្នឹងខ្ញុំអត់ទាន់ដាក់អីទាំងអស់ខ្ញុំអឺខ្ញុំដាក់ container មួយទៀតមកបាទអញ្ចឹងខ្ញុំដាក់ color វាសិនសុំទោសខ្ញុំដាក់ color វាសិន color ឧបមាថាខ្ញុំយកពណ៌លឿងទៀតចុះបាទ Ember Adson ហ្នឹងហើយពេលដែលខ្ញុំចាប់ផ្ដើម hot reload ទៅឃើញថាអា color ហ្នឹងវាបាត់ container អស់បងប្អូនវាលឿងអស់អញ្ចឹងវានៅមានបញ្ហាខ្លះអញ្ចឹងបើសិនបើយើងចង់ឲ្យវាត្រូវយើងចង់ឲ្យវាត្រូវយើងត្រូវដាក់ height របស់ container ឡើយឧទាហរណ៍ថាខ្ញុំយកវា50អញ្ចឹងណាបាទខ្ញុំ control S មកអាកន្លែងនេះបងប្អូនឃើញឃើញវាធ្លាក់ណាវាមាន app bar មាន body មាន bottom navigation បាទអញ្ចឹង bottom navigation bar នេះយើងមិនចំពោះថាយើងត្រូវតែដាក់អីទេសំខាន់វាអាស្រ័យទៅលើតម្រូវការរបស់យើងយើងចង់ដាក់អីបងប្អូនឲ្យវាទៅនឹងអញ្ចឹងណាបាទអានេះបើសិនបើខ្ញុំដូរពីពណ៌លឿងខ្ញុំចង់ដាក់អឺពណ៌ blue បាទគឺគ្រាន់តែដតអញ្ចឹងបងប្អូនសេ blue មកសំទោសបាទសេ blue ចឹងមកបាទ control S មកវាចេញ blue អញ្ចឹងនៅក្នុង container 50ហ្នឹងបងប្អូនមើលទៅក្នុងអា simulator នេះអញ្ចឹងឲ្យបងប្អូនចាប់អារម្មណ៍តិចវាមានអាឆ្នោតមួយនេះវាដូចស្ទៀង iPhone ណាករណីដែលបងប្អូនស្រឡាញ់ style ហ្នឹងបងប្អូនអាចទៅសេវាអញ្ចឹងតែករណីថាឥឡូវអាឆ្នោតហ្នឹងយើងអត់ចង់បានទេយើងឲ្យវាស្ថិតនៅក្នុងដែនសុវត្ថិភាពរបស់វាមួយអញ្ចឹងយើងអាចដាក់វាជាមួយ safe area បានយើងគ្រាន់តែដាក់ mouse នៅលើ container ហ្នឹងមកវាចេញអាសញ្ញាអំពូលភ្លើងនេះបងប្អូនចុចតម្លាក់មកអឺបងប្អូនអាចដាក់ wrap ជាមួយនឹង widget របស់វានេះយើងដាក់ wrap widget មកអញ្ចឹងក្នុងហ្នឹងយើងដាក់អាចដាក់ safe area វាមួយមក safe area នេះគឺជាតំបន់សុវត្ថិភាពរបស់គេអត់ពេលដែលយើងដាក់ safe area ទៅវាអត់អត់ធ្វើឲ្យអាហ្នឹងវានៅកងគ្នាវាទៅតំបន់ដែនសុវត្ថិភាពរបស់វាវាបែងចែកឲ្យត្រូវបាទអញ្ចឹងអឺនេះគឺជាសមាសធាតុមួយចំនួនដែលយើងត្រូវដឹងឥឡូវ app bar មានហើយ body មានហើយ bottom navigation bar ក៏មានដែរឥឡូវឧទាហរណ៍បងប្អូនចង់បាន menu នៅគៀនកន្លែងនេះយើងដាក់អីគេហ្នឹងក៏វាមានគេហៅថា component វាដែលយើងអាចដាក់បានគឺគេហៅថា drawer អញ្ចឹងបើយើងដាក់ drawer អញ្ចេះបាទយើង control S ទៅឃើញ drawer ចេញហ្នឹងបងគឺងាយមែនតើណាវាគាត់ថាសរសេរតិចតិចតែវាចេញហ្មងបាទអញ្ចឹង Flutter អញ្ចឹងឯងបងប្អូនអត់ពិបាកទេស្រួលរៀនណាគាត់ថាដើម្បីឲ្យយើងអាចយល់ដឹងពីមុខងារនៃវិចិត្ររបស់វាមួយមួយបានហ្នឹងតយើងអាសាធ្វើយើងធ្វើយើងអនុវត្តទៅយើងជួបទៅយើងចេះហើយហើយវាអត់មានអីស្មុគស្មាញទេគឺងាយងាយបងប្អូនវាសឹងតែជប់បានណាអឺលទ្ធផលប៉ុណ្ណេះបងប្អូនសម័យជាមួយការសរសេរកូដជាមួយអា native code របស់វាដូចសរសេរមួយ Kotlin មួយ Java អី Swift អីមកបានប៉ុណ្ណឹងមិនធម្មតាសរសេរច្រើនណាមកចេញតែឥឡូវហ្នឹងខាង native ក៏គេ update អស់ដែរគេទៅប្រើជាមួយ framework អស់ដែរហើយដូចជា Swift UI អញ្ចឹងបងប្អូនធ្លាប់ឮហ្នឹងអាចចូលទៅមើលបានសម្រាប់អ្នកដែលគាត់រៀនជាមួយ native iOS គាត់គាត់យល់ហើយ Swift UI គេបាទហើយមាន Android ហ្នឹងគេប្រើ Composable ហ្នឹងក៏វាស្តៀងនឹង Flutter ដែរ concept ស្តៀងគ្នាគាត់ថាមុនមានពួកហ្នឹង Flutter ไปធ្វើមុនអញ្ចឹងហើយខាងអ្នកក្រោយហ្នឹងគេគ្រាន់តែចម្លងយក concept ទៅគេបង្កើតជារបស់គេមួយដែរអញ្ចឹង តែ concept ស្តៀងគ្នាទេអត់បាក់ទេមកសេរីក្រោយៗមកនេះគេសម្រួលច្រើនណាស់ខាង developer មកអត់ឲ្យ developer គ្នាឯងហ្នឹងវេទនាទេបាទឥឡូវបានប៉ុណ្ណឹងហើយឥឡូវឧទាហរណ៍អឺ widget body នេះខ្ញុំចង់ដាក់អឺ widget វាថែមទៀតបងប្អូនចឹងក្នុងនេះខ្ញុំនឹងនិយាយពី basic UI ជាមួយនឹង pattern ហ្នឹងតែមួយពីរទេហើយយើងអាចទៅរៀនជាមួយនឹង Dart fundamental ទៅចាំដល់មេរៀនតទៅនឹង UI ខ្ញុំនឹងលម្អិតវាមួយមួយអញ្ចឹងណាបាទអញ្ចឹងអឺបើសិនបើ container នេះយើងដាក់តែអញ្ចេះយើងដាក់ container មួយយើងដាក់ center អញ្ចឹងអាកន្លែងសម្រាប់ដាក់ផ្ទុកដែលថាកន្លែងដែលផ្ទុកនៅ component UI ហ្នឹងវាបានតែមួយឯងអញ្ចឹងបើសិនបើបងប្អូនចង់បានបើសិនបើបងប្អូនចង់បាន UI ហ្នឹងឲ្យវាអាចដាក់ផ្ទុកធាតុបាន4 5អីទៀតអញ្ចឹងយើងត្រូវធ្វើម៉េចបាទអញ្ចឹងនៅក្នុងនេះគឺមាន widget មួយមានឈ្មោះថាអឺ column បាទយើង wrap ចេះមកបាទមើលតម្ដងទៀតណាខ្ញុំដាក់យើងដាក់លើ text នេះក៏បានដាក់នៅលើកន្លែង center នេះក៏បានយើងឆ្លាញ់កន្លែងណាដាក់កន្លែងហ្នឹងអញ្ចឹងណាឥឡូវនេះខ្ញុំ wrap នៅលើ center ហ្មងទៅបាទខ្ញុំដាក់ column មួយ column នេះគេហៅថា multi child multi child ហ្នឹងវាមានរូបតកៀបទេបងប្អូនតកៀបទេបើនៅក្នុងភាសាកូដគេហៅថាវាជា array អញ្ចឹងកាលណាបើសិនបើវាជា array វាអាចផ្ទុកនៅធាតុបានច្រើនឥឡូវឧទាហរណ៍ខ្ញុំចង់បានអឺ icon មួយ icon យើងអត់វាក់យើងសេ widget icon មកវាអញ្ចឹងមកបាទហើយយើងបើកវង់ក្រចកទៅយើងដាក់ icon ចេះមាន s មកយើង dot dot នេះយើងនៅក្នុង Flutter នេះវាមាន built in icon របស់វាស្រាប់វាមាន Cupertino ហើយនិង material icon icon ធម្មតា icon របស់ Android និង icon របស់ iOS ឡើយឧទាហរណ៍ថាខ្ញុំដាក់រូប account balance outline នេះមួយមកអញ្ចឹងដើម្បីឲ្យវាបាត់ error យើងក្បៀសមួយបងប្អូនមកយើង control S មកបាទឃើញចេញ icon ហ្នឹងរត់មកលើហើយអត់ឥឡូវបើសិនបើ icon ហ្នឹងវាតូចយើងចង់បាន size វាធំឃើញទេវា style ដល់ណាយើងដាក់ size ទៅអាចដាក់50អីចឹងណាបាទ color វាយើងអាចដាក់ color បានបានថា color white យើងដាក់អញ្ចឹងមកឥឡូវហ្នឹង icon ទៅលើបានអញ្ចឹងបើសិនបើយើងចង់បានកម្លៀតកម្លៀត icon ណាបងប្អូនពី icon នេះវាអានេះមកលើនេះវា up ពេកហើយមកក្រោមនេះវាជាប់ពេកអញ្ចឹងណាអញ្ចឹងយើងដាក់អា mouse នេះឲ្យចំពីមុខពី icon មកយើងចុចលើសញ្ញាអំពូលភ្លើងយើងអាច wrap padding ឲ្យវាបានបាទចឹងនៅពេលដែល wrap padding ទៅយើង hot reload មួយទៅវាមានកម្រិតដែរបើសិនបើយើងដាក់ padding insets.all ចេះមានន័យថាពីលើពីក្រោមពីឆ្វេងពីស្ដាំហ្នឹងវាគិត8 pixel ទាំងអស់ណាហើយបើសិនបើយើងចង់បានថាកម្រិតវាត្រឹមពីលើតែមួយឯងអញ្ចឹងយើងដាក់ only មកយើង control space បងប្អូនចុច control space នេះវាមាន top left right ឥឡូវឧបមាថាយើងយក top យកប្រហែល20បាទ hot reload មើលអញ្ចឹងវានឹងតម្លាក់ពីអាកពូលមកនេះ20ឥឡូវឧទាហរណ៍ថាយើងចង់បានអីគេទៀត bottom ប្រហែល100បាទដាក់មក100ហើយអត់ហ្នឹងគឺ padding វាមានន័យអញ្ចឹងណាវាដូចតែ HTML យើងដែរទេហ្នឹងអត់មានអីស្មុគស្មាញទេឥឡូវឧបមាថាខ្ញុំដាក់10 top នេះខ្ញុំយក20អញ្ចឹងណាបាទប៉ុណ្ណឹងទៅហើយករណីដែលយើងឥឡូវឧបមាថាខ្ញុំដាក់អញ្ចេះមួយទៀតខ្ញុំ wrap center មួយទៀតអញ្ចឹងណា wrap center មួយទៀតវាអត់មកកណ្ដាលទេបងប្អូនហេតុអីដោយសារតែអា column នេះវាមាន position របស់វាមួយដែរយើងចង់ឲ្យវាទៅកណ្ដាលទៅឆ្វេងទៅកណ្ដាលឬមួយក៏តម្រឹមឆ្វេងស្ដាំកម្រិតពី object មួយទៅ object មួយរបស់វាហ្នឹងវាមាន property របស់វាហើយបើសិនបើយើងចង់ wrap អា widget នេះដាក់វាជា center ដាច់មួយហើយវានៅអត់ទៅទៀតបងប្អូនដោយសារអីនៅក្នុងនេះខ្ញុំ បង្ហាញតិចនៅក្នុង column នេះវាមាន main axis size នេះមួយ main axis size នេះយើងយកចេញពី main axis size យើង dot មកវាវាមាន3វាមាន max មាន min មាន value អញ្ចឹងបើសិនបើយើងអត់ដាក់ទេអាហ្នឹងប្រហែលជាវារត់ max កាលណាវារត់ max អញ្ចឹងយើងអត់អត់អាច align វាទៅកណ្ដាលបានទេអញ្ចឹងបើសិនបើយើងដាក់ min ឧទាហរណ៍យើងដាក់ min ឃើញវាទៅអត់បាទនេះក៏ជា concept មួយដែរណាយើងអាចដាក់ min ទៅវាទៅកណ្ដាលហើយក៏ប៉ុន្តែបើសិនមកយើងចង់ឲ្យវាទៅកណ្ដាលយើងលុបវា min ចោលហើយអា center នេះយើង remove វាចេញវិញណាមក remove វាចិត្តវិញមកអញ្ចឹងយើង hot reload ម្ដងទៀតក៏វានៅទៅលើដែរតែយើងចង់ឲ្យវានៅកណ្ដាលនេះគេប្រើនេះបងប្អូន cross alignment មកបាទ cross មក dot start វានៅលើនេះវានៅលើបែប start របស់វាឃើញអត់ហើយបើសិនមកយើងដាក់ center center វារត់ទៅ center សិនមកយើងប្រើ cross axis alignment ហ្នឹងវានឹងគិត icon ទី1នេះឲ្យវា align ទៅណាទៅណីអញ្ចឹងតែវាមាន body នៅក្នុងហ្នឹងតែវាអត់ដើរអញ្ចឹងយើងចង់ឲ្យវាទៅកណ្ដាលទាំងអស់យើងថែមមួយទៀតយើងប្រើ main axis alignment នេះមកបាទអញ្ចឹងយើង dot អាច dot center បានបាទយើង hot reload ទៅវាទៅ center បានជោគជ័យបងប្អូនបាទនេះគ្រាន់តែជា concept គោលគោលទេអត់មានអីច្រើនណាបាទអញ្ចឹង icon មានហើយតិចក៏មានដែរឥឡូវនេះយើងសាកល្បងដាក់រូបភាពមួយទៀតបាទឥឡូវឧទាហរណ៍ថារូបភាពហ្នឹងខ្ញុំដាក់នៅពីក្រោមខ្ញុំអាចប្រើ image .network មកណាព្រោះជាទូទៅរូបភាពអឺការដាក់រូបភាពវាមានពីរបងប្អូនមានយកចេញពី file asset នៅក្នុង system app របស់យើងហ្នឹងនិងយកចេញពី network ឥឡូវនេះដោយសារ file asset យើងអត់តន់មានទេបងប្អូនយើងយកពី network មកដាក់សិនមកណាឥឡូវឧទាហរណ៍បាទខ្ញុំចង់បានរូបនេះមួយចឹងណាខ្ញុំ copy image address វាមកដល់មកទៀតខ្ញុំ paste ចូលកន្លែងហ្នឹងហើយខ្ញុំ hot reload បាទឃើញរូបចេញហ្នឹងបងប្អូនចឹងរូបនេះក៏យើងអាចកំណត់ width height កំណត់អីបានដែរណាវាមានភាពបត់បែនច្រើនហើយកូដទៅសេតិចតិចទេអត់ពិបាកទេបងប្អូនឥឡូវយើងមើលវាបញ្ជុំវិញមកមានអីគាត់ថានេះមាន app bar យើងមានគេហៅ drawer មាន container មួយសម្រាប់មាន body មួយសម្រាប់ផ្ទុកនៅ container អញ្ចឹង container នេះវាដូចទូកុងតឺន័រអញ្ចឹងណាយើងចង់ដាក់អីដាក់ទៅស្រេចយើងទេយើងចង់ឲ្យវាចេញទៅណាវាចេញទៅហ្នឹងបងប្អូននៅក្នុង body ហើយមិនប្រកាសថាត្រូវតែ wrap container ទេអាហ្នឹងវាអាស្រ័យទៅលើយើងចង់បានទេយើងចង់ឲ្យ UI វាទៅ scroll វាទៅណាទៅទៅទៅស្រេចតាយើងបញ្ជាវាហើយនៅក្នុង Flutter នេះវាមាន widget ច្រើនណាស់ដែល Flutter បង្កើតឲ្យសម្រាប់ built in មកគេអញ្ចឹងយើងគ្រាន់តែយកទៅប្រើទៅបើសិនបើឧបមាថាប្រើទៅវាស្ទើរយើងអាចបង្កើតខ្លួនឯងថែមបានទៀតណាអញ្ចឹងវាបត់បែនបានច្រើនអញ្ចឹងសម្រាប់វីដេអូ highlight UI នេះខ្ញុំនិយាយតែប៉ុណ្្នឹងទេហើយចាំមើលវីដេអូក្រោយហ្នឹងខ្ញុំនឹងនិយាយពី Dart fundamental យើងរៀនពី fundamental វាអស់យើងរៀនពី UI ទៅហើយយើងនឹងចាប់ផ្ដើមអនុវត្តសរសេរកូដហ្នឹងឲ្យក្លាយទៅជារបស់អីមួយចឹងណាអញ្ចឹងបើសិនបើយើងចេះតែ UI យើងអត់ចេះអាគេហៅថាអឺមូលដ្ឋានគ្រឹះរបស់ភាសា Dart ហ្នឹងទេក៏យើងមិនអាចធ្វើ system បានដែរព្រោះមូលដ្ឋានគ្រឹះសម្រាប់ភាសានេះវាគឺជាកុងតាក់មួយសម្រាប់បញ្ជាឲ្យធ្វើអីធ្វើអីហើយអាស្រ័យទៅលើការគិតរបស់យើងដែរយើងគិតថាឲ្យវាទៅណាគឺវាទៅហ្នឹងហើយអញ្ចឹងតកតូនទៅនឹងមូលដ្ឋានគ្រឹះភាសាវាពិតជាសំខាន់សម្រាប់ programmer ទាំងឡាយសិនមកបងប្អូនអត់មានមូលដ្ឋានគ្រឹះភាសាទេបងប្អូនចេះតែ UI ដែលខ្ញុំ highlight ឲ្យមើលហ្នឹងក៏បងប្អូនមិនអាចក្លាយជា developer បានដែរអញ្ចឹងបងប្អូនត្រូវចេះទាំងអស់អញ្ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូ Dart Fundamental សម្រាប់វីដេអូបន្ទាប់អរគុណច្រើនបងប្អូនជម្រាបលា។